ជាសេនាធិការចិត្តិមេត្រីរដ្ឋមន្ត្រីមហាផ្ទៃរបស់អ៊ុយក្រែនបាននិយាយថាមីស៊ីលមួយគ្រាប់របស់រុស្ស៊ីបានធ្លាក់ចំអាកាសប៉ូលិសនៅកណ្ដាលទីក្រុង كي វយេរីរបស់អ៊ុយក្រែននៅថ្ងៃសប្តាហ៍នេះដែលបានបណ្ដាលឲ្យប៉ូលិសម្នាក់ស្លាប់និងរងរបួសជាច្រើននាក់ រដ្ឋមន្ត្រីមហាផ្ទៃអ៊ុយក្រែនលោកអ៊ីហ្វាឃ្លីមេនโกបាននិយាយថាមីស៊ីលមួយគ្រាប់របស់រុស្ស៊ីបានធ្លាក់ចំអគារប៉ូលីសនៅកណ្ដាលទីក្រុង كي វយូរីរបស់អ៊ុយក្រែនកាលពីថ្ងៃសប្តាហ៍នេះបណ្ដាលឲ្យប៉ូលីសម្នាក់ស្លាប់និងរបួសជាច្រើននាក់នេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន REPA នៅថ្ងៃសប្តាហ៍ទី8ខែកញ្ញាឆ្នាំ2023លោកឃ្លីមេនโกបានឱ្យដឹងតាមបណ្ដាញ Telegram ថាមន្ត្រីប៉ូលីសម្នាក់បានស្លាប់ហើយក្រុមជួយសង្គ្រោះបានទីងមនុស្សមួយចំនួនចេញពីកំណោបាច់បាក់ក្រោលការវាយប្រហារលើ ទីក្រុងគៀវយេរីដែលជាស្រុកកំណើតរបស់លោកប្រធានាធិបតីវ្ល៉ូដឹមមីសឡែនស្គីចំណែកអភិបាលតំបន់លោកសេហ៊ីលីសាក់បាននិយាយថាអាគីរដ្ឋបាលចំនួន3របស់ប៉ូលីសនិងអាគីលំនើឋានចំនួន7បានរងការខូចខាត រុស្ស៊ីក៏បានធ្វើការពារហានដោយប្រើយន្តហោះត្រូនជាច្រើនលើកនៅក្នុងសัปดาห์នេះទៅលើភៀកខੰងត្បូងដំបានអូដេសាដែលមានកម្ពុងផាយអ៊ុក្រែននៅលើសមុទ្រខ្មៅនិងតន្លេដានូបនឹងប្រើប្រាស់សម្រាប់នាំចិញ្ចឹមក្របធនជាតិនិងផលិតផលកសិកម្មដីទីតនេះក៏បញ្ជាក់ថាម្លងវេលាយប់ចន្លោះថ្ងៃប្រហ័សថ្ងៃសុកសัปดาห์នេះប្រព័ន្ធកាពីដានាកាអ៊ុក្រែនបានបាញ់ទម្លាក់យន្តហោះត្រូនចំនួន16គ្រឿងក្នុងចំណោម20គ្រឿងទីបញ្ជាការយោធាភូមិភាពខੰងត្បូងក៏បានឲ្យដឹងដែរថាយន្តហោះត្រ ត្រូវបានបាញ់ទម្លាក់ពីលឺតំបន់អូដេសាក្នុងពីគ្រឿងទៀតនៅ phía ខាងត្បូងនៃតំបន់마쿨레